ប្រជុំរឿងព្រេងនិទានខ្មែរប្រវត្តិរឿងខុនឆាងខុនផែនជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាដែលបានមកកាត់ YouTube របស់ខ្ញុំមុននឹងបន្តបើបងប្អូនស្រឡាញ់និងចូលចិត្តសូមជួយ Subscribe ម្នាក់មួយផងដើម្បីបានវីដេអូថ្មីៗសូមអរគុណប្រវត្តិរឿងខុនឆាងខុនផែននាំឲ្យកើតចេតិយ ក្លាយជាកន្លែងសក្ការៈបូជារបស់អ្នកខេត្តកោះកុងនៅលើផ្ទាំងថ្មកណ្ដាលដៃសមុទ្រស្ថិតនៅចំពីមុខទីរួមខេត្តចម្ងាយជាង1គីឡូម៉ែត្រមានចេតិយមួយកម្ពស់4ម៉ែត្រធ្វើពីថ្មកន្លែងនោះជាចេតិយខុនឆាងខុនផែនដែលជាកន្លែងសក្ការៈបូជាដ៏ស័ក្តិសិទ្ធិរបស់អ្នកស្រុកកោះកុង ប្រវត្តិដែលការការកើតចេតិយខុនឆាងខុនផែននេះថា មានរឿងព្រេងមួយដំណើរថា តាំងពីយូរលង់ណាស់មកហើយ មានស្ត្រីម្នាក់ឈ្មោះនាងធឹមជាកូនអ្នកភូមិត្រូវបានបុរសម្នាក់ឈ្មោះខុនឆាងស្រឡាញ់ខុនឆាងមានរូបរាងមិនស្អាតទេ គឺគាត់ក្បាលតំពេកប៉ុន្តែជាកូនអ្នកមាន តែនាងធឹមស្រឡាញ់ខុនផែនដែលជាមេតបធំមួយរូបដែលមានរូបសង្ហាហើយក៏ជាមិត្តសម្លាញ់របស់ខុនឆាងដែរ ថ្ងៃមួយខុនឆាងនិងខុនផែនបានភ្នាល់គ្នាទាត់សីបើអ្នកណាឈ្នះនឹងបានរៀបការជាមួយនាងធឹមពេលនោះខុនឆាងទាត់ចាញ់ខុនផែនដួលអកូតហើយមឿនស្នាមនៅរហូតដល់សប្តាហ៍ថ្ងៃ នៅវាលទាត់សីក្បីផ្លៃទៅព្រំដែនចាំយាមនៅខាងឆ្វេងដៃបន្ទាប់មកខុនផែនឈ្នះហើយគាត់ក៏បានរៀបការជាមួយនាងធឹមភឿជាប្រពន្ធប៉ុន្តែនៅពេលខុនផែនចេញទៅធ្វើចម្បាំងគាត់បានផ្ញើនាងធឹមទៅឲ្យខុនឆាង ដែលជាមិត្តសម្លាញ់ជួយមើលថែមួយរយៈសិនហើយក៏ចេញទៅធ្វើចម្បាំងជាមួយថៃដោយរងចាំយ៉ាងយូរមិនឃើញមកខុនឆាងបានកុហកនាងធឹមថាខុនផែនស្លាប់ហើយមួយរយៈក្រោយមកខុនឆាងក៏សុំមើលថែនាងចូលស្ដីដណ្ដឹងរៀបការនាងធឹមជាប្រពន្ធនៅថ្ងៃរៀបការខុនផែនបានមកដល់ហើយក៏ឆ្លោះប្រកែកគ្នារឿងក៏ដឹងដល់ស្ដេចស្ដេចក៏កាត់សេចក្តីឲ្យដោយសួរថាតា រវាងខុនឆាងនិងខុនផែននាងរត់យកមួយណា នាងក៏ឆ្លើយថាមួយស្រឡាំងមួយអាណិតពិបាកសម្រេចចិត្តពេលនោះស្ដេចក៏ឲ្យនាងធឹមរត់ទៅយកទង់ពីរមួយសមួយខ្មៅបើរើសសរស់បើរើសខ្មៅស្លាប់ពេលនោះនាងធឹមរើបានខ្មៅស្ដេចក៏សម្រេចកាប់នាងធឹមជាពីរមួយឲ្យទៅខុនឆាងនិងមួយទៀតទៅខុនផែនក្រោយមកខុនផែនបានយកសាកសពនាងទៅកប់នៅទីកន្លែងនោះដោយស្អប់និងខឹងនាងពេកថាជាស្រីក្បត់ប៉ុន្តែគាត់ក៏ចង់ឲ្យនាងឆាប់ចាប់កំណើតជាថ្មីក៏យកទង់ប្រលឹងមកចងនៅត្រុយខាងកើតនៃដងព្រែកនោះឲ្យទល់មុខនឹងកន្លែងបញ្ចុះសពនិងបានកសាងចេតិយមួយទុកជាអនុស្សាវរីយ៍រវាងសេចក្តីស្នេហារវាងខុនឆាងខុនផែននិងនាងធឹមក្រោយមកនៅត្រុយខាងលិចក៏មានឈ្មោះថាភូមិចេតិយនិងត្រុយខាងកើតក៏មានឈ្មោះថាភូមិដងទង់រហូតដល់បច្ចុប្បន្ននេះមកចប់ជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាដែលបានមកកាប់ YouTube របស់ខ្ញុំបើបងប្អូនស្រឡាញ់និងចូលចិត្តសូមជួយ Subscribe ម្នាក់មួយផងដើម្បីបានវីដេអូថ្មីៗសូមអរគុណ។